គូគាត់សវាងដែរគាត់សុខមួយអ្នកគឺនិយាយខំមួយដែរតែនៅតែមានអីណាគឺតែចេះអូខេអូខេអូខេយកព្រមឲ្យដាក់លើក្បាលបាទដាក់លើក្បាលបាទមកផ្សាយមកធ្វើតាមការងារនេះខ្ញុំគឺនេះមកស្គាល់មកគេបាត់ការងារមិនលើរួចអូជីវិតអីត្រូវណាអូតើទីនេះទៀតបើយើងស្អីណាមកមកមកចាំមានថាគូអ៊ីនសតខ្លាំងហើយគូសឹកគូណយហើយមួយទៀតគួរបច្ឆ័យបច្ឆ័យស្គាល់ណានេះមកស្ដាប់បាក់ជីជនជីជនហ្នឹងអឺសុខជាអីទៅវិញឆ័យឆ័យសេចក្ដីឆ័យរឿងវិឆ័យធីកោណាឆ័យឆ័យឆ័យទៅបងជីជនបច្ឆ័យគូស្គាល់លោកដាក់ជូនណាស្គាល់សឹមសម្រាប់ដែរសឹមសម្រាប់នៅមកមានឯកោទៅជិតចង់អើយអោចិត្តយើងប្រាប់ថ្ងៃនេះអោយបាយហាំងសាចាំខ្ញុំមិនងក៏មិនជួយសាដឹងត្រឹមគេមានម៉ួយឡាយម៉ួយខមមិនដែរក៏មានហើយគេតាក់តើមករាប់ផ្លេចនោះតែខ្ញុំមិនព្រមទូខំមកមើលសាក់យកគ្រូងទៅដុតម្ដងមើលដុតអាលីមើលកាន់មកចរត់ទៅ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 តែបើគ្រូបកាយអញ្ចឹងយើងនេះអញ្ចឹងធ្វើយើងងាប់ហ៎អឺអាហ្នឹងមកយើងអាចធ្វើហ៎ចាំចាំសូមចាំអត់ទៅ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 ខាងប្រុសហ្នឹងសង្សារដល់ពេលឆ្លោះគ្នាបែកគ្នាអីចឹងហ្នឹងហើយឃើញណាស់ហ្នឹងគឺឡើងទៅគប់ហ្នឹងហើយខ្ញុំឃើញនេះតាពីរបីដង